evening, Excellencies, honorable guests, journalists, ladies and gentlemen. Welcome to the election of members of the National Assembly, the 7th Legislature 2023, press conference by international observers. Excellencies, honorable guests, journalists, ladies and gentlemen. For tonight's press conference, we will have representatives from the Maldives Election Commission and the ASEAN Youth and NGO that have actively observed the election process for today. Now, I would like to introduce our moderator for tonight's program, His Excellencies Duong Virat. Next, I would like to introduce the first honorable speaker, Mr. Muhammad Asif, Commissioner from Maldives Election Commission. Next, Mr. Muhammad Zahid, Special Advisor of Association of Democracy and Electoral Link. Next, Mr. Muhammad Farid Mosaleh, ex-co member of Malaysia Youth Council. Last but not least, Mr. Mo Saidi bin Aziz, Secretary General of Committee for ASEAN Youth Cooperation. To begin the press conference, I would like to yield the floor to His Excellency's moderator. Please, Your Excellency's moderator. Thank you, MC. Thank honorable, distinguished guests and dear friend from national and international media. Today, Civil Society Alliance Forum is very pleased to hold a press conference from international observer coordinated by the Civil Society Alliance Forum. And today's speaker, as the MC just mentioned, we have Honorable Mr. Muhammad Asif, Commissioner from Maldives Elections Commission. Honorable will talk about his observation during the elections campaign observation and also election days up to today. And then Honorable Mr. Muhammad Zahid, Special Advisor, Association of Democracy and Electoral Links, will talk on behalf of the Asia Youth and NGO. So to begin with, I just would like to invite Honorable Mr. Muhammad Asif. Your floor, please. Thank you. Thank you, ladies and gentlemen. Statement by the Elections Commission of Maldives for 2023 general elections in Cambodia. At the invitation of the National Election Commission, National Election Committee through the Ministry of Foreign Affairs, the International Cooperation, a delegation from the Elections Commission of Maldives led by Muhammad Ismail Habib Abdurrahim, Vice Chairman of Elections Commission of Maldives, and myself observed the 2023 general elections of the Kingdom of Cambodia on 23rd July 2023 today. Prior to the polling day, we were briefed by the National Election Committee. The delegation understands that there were 18 registered political parties competing for 125 National Assembly seats nationwide, nearly 90,000 local observers and more than 300 international observers representing 65 different international nationalities have taken part in the electoral process. The delegates also observed the election campaign held in Phnom Penh by the various political parties on election day. The delegates visited various polling stations both in Phnom Penh and province. The delegates checked the ballot box in the polling station before polling starts. The delegation observed that there was a large number of registered voter turnout at the polling station we visited and observed that the Cambodian people casted their ballot in a secret and transparent manner. We observed that the process was carried out in accordance to the elections law and rules as stipulated. We would like to commend the Cambodian government, the NAC, and all relevant authorities and stakeholders who have worked tirelessly to ensure the safety and security for voters, members of political parties,
the election staff, members of the media and local and international observers before, during and after the elections. We congratulate the Cambodian people for the success of conduction of free, fair, secret and credible general election. We witness a sincere desire from the voters to exercise their rights in a peaceful and democratic manner. More importantly, the voters participated, the youth appeared to be enthusiastic and happy to take part in the elections process. There was no sign of intimidation, coercion, and violence. Cambodia, along with other Asian countries, has witnessed a slow transition of political demography, which sees a huge proportion of youth taking an active role in the political process. Cambodian youths, as we observe, have confidently taken the baton from the previous generation with a strong determination and aspiration to build a just society and safeguard their predecessors' legacy. This election showed a strong will of all relevant stakeholders in the pursuit of peace, stability, and democracy in the country through strengthening the rule of law and democracy in Cambodia. As ways forward, we firmly believe that Cambodian peoples and political parties will continue to promote, protect, and preserve the conducive environment for peace and democracy through an open and constructive dialogue in the kingdom, which will pave the way for the young generations to cherish and for development and prosperity to grow. From the observations and findings, the delegates consider the 7th legislative election of the members of the National Assembly in the Kingdom of Cambodia peaceful, fair, and transparent, adhering to both the national and international standards of fairness, peacefulness, transparency, and inclusiveness. Thank you very much. Thank Honorable. Thank you. So now just give the floor to Honorable Muhammad Zay. Thank you very much. Yeah, basically, I'm here in response to invitation of National Election Committee here in Cambodia through Ministry of Foreign Affairs and Cooperation Civil Society Alliance Forum to represent Committee of Asian Youth Cooperation, Asian Youth Council, and our affairs observed 2023 general election of Kingdom of Cambodia on 23rd July 2023 today. Before the election day, our delegation was briefed by National Election Committee about Cambodia's election law and relevant legislations here locally practiced in Cambodia. We also visited places in the capital city, observed the election campaign, and met with some stakeholders, and I personally have discussed some of the issues with people, young people of Cambodia who has been very enthusiastic in promoting democracy here in Cambodia. Of course, on the election day today, our delegation went to observe a number of polling stations in capital city Phnom Penh and some nearby provinces. We noted that many collaborators, many Cambodian voters arrived early and were queuing up an orderly manner, looking happy in front of the polling stations. The process of voting was conducted smoothly in line with the rules and delegations. It was also very happy to note that families together have gone, even with the children, to polling stations, showing a very happy face. That was very, very appealing to me to find out, to see that how happy people of the Cambodian people are to go and cast their vote, cast their right to elect their own leaders. During the observation, our team recognized that officials at the polling stations we visited were competent and performed their duties well to protect the election processes and provide the safe environment for voters, members of the political parties, local and international observers, and members of the media. Our delegation, along with the representatives from various political parties and local and international observers, are invited to take part in the vote counting. The process was conducted manually and carefully. If there was any doubt, the polling officers verified
it promptly. We were very impressed to know that the turnout was over 84%. Practically, it was very happy to see that it was very transparent. At the polling booth, the votes were counted, tallied, signed, and announced. So it was a very transparent way of conducting an election. Cambodia has witnessed slow transition of political demography, which sees a huge proportion of youth taking an active role in the political processes. Cambodian youths, as we observed, have confidently taken the baton from the previous generation with a strong determination and aspiration to build a just society and safeguard their predecessors' legacy. Our delegation would like to extend our great appreciation to National Election Committee of Cambodia, who managed the 2023 election in an open, fair, and peaceful manner. The National Election Committee work was showcase of good practice of democratic processes of an election. Our delegation considers 2023 general election being conducted in a transparent, peaceful, and free and fair manner. We hope that such democratic election will serve Cambodia's people's interest for future development, peace, and stability. We thank everyone listening. Thank you very much for listening to my speech. Thank Honorable for the remarks. Now it's time for question and answer, and just would like to brief Honorable the Speaker that we have more than 20 media representatives from Cambodia and abroad. So now it's time for you to have a question. Please identify yourself and direct straight to who do you want to ask. So please raise your hand. Ba chuẩn bị xua khi mà chúng sẽ đón mà vì thani tu được tu BTV khi miền pi sầm núa mà tam nèสังเกตการณ์ ជាតិ ដែល បាន លើកឡើង ទាំង គណៈ ប្រតិភូ ទាំង ពីរ បាន វាយ តម្លៃ ហើយ ក៏ សម្គាល់ ថា ការបោះឆ្នោត របស់ កម្ពុជា មាន តម្លាភាព និង យុត្តិធម៌ ត្រង់ ចំណុច នេះ តើ លោក ផ្អែក ទៅ លើ ស្នាម ញញឹម របស់ ប្រជាពលរដ្ឋ លោក បាន លើកឡើង ឬ ក៏ មាន កត្តា អ្វី ផ្សេង តាក់ទងជាមួយនឹងការវិតម្លៃថាយុត្តិធម៌និងត្រឹមត្រូវស្របទៅតាមវិធានច្បាប់របស់កម្ពុជាសំណួរទី2សម្រាប់អ្នកសង្កេតការណ៍អន្តរជាតិចាត់ទុកការបោះឆ្នោតរបស់កម្ពុជានៅក្នុងអាណត្តិនេះមានការវិវត្តលើលទ្ធិប្រជាធិបតេយ្យក្នុងកម្រិតណានៅពេលដែលមានការលើកឡើងពីអ្នកសង្កេតការណ៍អន្តរជាតិផ្សេងនៅឯក្រៅប្រទេសដែលថាលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតអនុវត្តសេរីពហុបកពុំទាន់មានភាពល្អប្រសើរនោះសូមអរគុណ អរគុណចំពោះសំណួរទាំងពីរជាបឋមខ្ញុំសូមជម្រាបថាចំពោះអ្នកដែលបានមកយើងគឺថាមានការបារម្ភដោយសារគេទៅមុខញញឹមគេទៅមុខញញឹមគឺតែមានការព្រួយបារម្ភសោះយើងជឿថាគេបានជួបដោយរីករាយដោយសប្បាយចិត្តដោយយុត្តិធម៌បានគេមកញញឹមអញ្ចឹងខ្ញុំមិនមានកាតព្វកិច្ចដើម្បីនិយាយថាការបោះឆ្នោតនេះឯងរបស់កម្ពុជាគឺថាវាពួកអីគឺថាយើងឃើញថានៅគ្រប់ស្ថានីយ៍បោះឆ្នោតនឹងកន្លែងតែបើកចំហគឺចំហហើយអ្នកសង្កេតការចូលមើលគេកាន់ស្លឹកឆ្នោតគេទៅបោះឆ្នោតគឺថាទោះបីជាការរាប់បណ្ដោយគឺថាគេរាប់ចំពោះមុខយើងតែម្ដងអញ្ចឹងខ្ញុំមិនគិតថាមិនមានអីគឺបន្ទិលសង្ស័យទេគឺថាដូចខ្ញុំជឿថាពិតជាសេរីភាពមានសេរីភាពនិងយុត្តិធម៌មែនដោយសារការទៅដោយញញឹមគ្មានការភ័យខ្លាចហើយយើងបានឃើញផ្ទាល់នឹងភ្នែកតែម្ដងសំណួរទី2ខ្ញុំគិតថា from the government itself ពីខាងរដ្ឋាភិបាល they are putting the front line គឺបានដាក់ចេញគឺថាគឺយើងមានយុវជនដែលបានចូលរួម
នៅក្នុងដំណើរការអញ្ចឹងគិតថាយើងបានកត់សម្គាល់ឃើញថារដ្ឋាភិបាលកម្ពុជាគឺកំពុងតែដើរឆ្ពោះទៅគេថាប្រជាធិបតេយ្យដ៏ពិតប្រាកដមួយនៅប្រទេសនេះហើយគឺខ្ញុំចង់និយាយថានេះគឺជាតថភាពជាក់ស្ដែងដែលថាប្រទេសកម្ពុជាកំពុងតែគេថាកំពុងតែអនុវត្តណានឹងឆ្ពោះទៅរកប្រជាធិបតេយ្យពិតប្រាកដមែនហើយខ្ញុំចាប់បន្ថែមទៅអាយដាមអាស៊ីសបន្តិចហេតុអ្វីបានយើងឃើញថាពិតជាមានសេរីភាពក្នុងយុត្តិធម៌មែនចំពោះយើងខ្ញុំជាអ្នកសង្កេតការណ៍យើងថាពិតជាសេរីភាពក្នុងយុត្តិធម៌មែនពិតជាមានសេរីភាពយុត្តិធម៌គឺថាគឺប្រទេសនីមួយៗគឺថាតំណាក់គេថាគេមានច្បាប់របស់គេហើយក៏គេមានគេថាការអនុវត្តដ៏ល្អរបស់ប្រជាជាតិចំពោះដំណើរការប្រជាធិបតេយ្យអ្វីយើងបានឃើញពីប្រទេសកម្ពុជាគឺថាមិនមែនតែថ្ងៃនេះទេគឺយើងបានសង្កេតមើលគឺថាតាំងពីទស្សវត្សរ៍មកហើយគឺថាភាពចម្រើនជឿនលឿនដែលបានដំណើរការនៅវិទ្យាកម្ពុជាហើយគណៈបកនយោបាយគឺថាយើងមានដំណើរការប្រជាធិបតេយ្យមែននៅកម្ពុជាថាមានការកើនឡើងជាបន្តបន្ទាប់នេះគឺជាជំនួយដែលយើងគិតថាឧទាហរណ៍ឆ្នាំនេះចឹងតែនេះគឺថាមានគណៈបក18ដែលបានចូលរួមប្រគល់ប្រជែងនៅក្នុងដំណើរការបោះឆ្នោតនេះអញ្ចឹងខ្ញុំដឹងទៀតថាយើងឃើញថាខ្ញុំចង់គូបញ្ជាក់ទៅលោកបន្សួរយើងឃើញថាមានបញ្ហាកង្វល់នឹងការលើកឡើងចំនួនពីគណៈបកនយោបាយដែលមិនបានចូលរួមគូប្រជែងនៅក្នុងការបោះឆ្នោតនេះប៉ុន្តែអ្វីដែលយើងជឿថាប្រទេសមួយក៏ដោយចុះតែងតែមាននៅកត្តាច្បាប់របស់ប្រទេសខ្លួនប្រទេសណាក៏មានច្បាប់ដែរយើងទៅគ្រប់ទៅតាមតាំងប្រជាពលរដ្ឋទាំងគណៈបកនយោបាយទៅគ្រប់តាមច្បាប់ពួកច្បាប់នឹងឯងនឹងបទបញ្ញត្តិនឹងឯងគឺយើងទៅគ្រប់មួយថាអស់ទៅគ្រប់ច្បាប់ដូចគ្នាដូច្នេះហើយជាសង្ខេបគឺថាភាពចម្រើនជឿនលឿននិងការចូលរួមរបស់គណៈបកនយោបាយដូចការបោះឆ្នោតហ្នឹងអញ្ចឹងបង្ហាញយ៉ាងច្បាស់ថាយើងឃើញតែមានការរីកចម្រើនជឿនជាច្រើននៅក្នុងទាំងនយោបាយទាំងប្រជាធិបតេយ្យនៅកម្ពុជាយើងបានឃើញដោយផ្ទាល់អំពីតម្លាភាពអំពីដំណើរការនិងដំណើរការបោះឆ្នោតដែលបានប្រព្រឹត្តទៅគឺគ្មានមន្ទិលសង្ស័យទេអ្វីដែលប្រជាជនដែលបានសម្រេចឆ្នោតទៅបោះឆ្នោតនេះគឺលទ្ធផលដែលយើងបានឃើញក្នុងពេលនេះដូច្នេះហើយនៅគ្រប់សន្តានបោះឆ្នោតដែលបានឃើញដែលបានរាប់ហើយរាប់ចំពោះមុខទាំងអស់គ្នាហើយលទ្ធផលដែលបានចេញពីការរាប់នេះឯងនេះគឺជាអ្វីដែលប្រជាជនទៅបោះឆ្នោតដោយផ្ទាល់នេះគឺជាអ្វីដែលបានឃើញដោយជាក់ស្ដែងដោយផ្ទាល់ភ្នែកសូមអរគុណបាទខ្ញុំបាទឈ្មោះហួតមកពីស្ថានីយទូរទស្សន៍ Sensi បាទចង់សួរទៅលោកមហាម៉ាត់ដែរបាទដែលតាក់ទងទៅថ្ងៃនេះដែរតាក់ទងទៅការបោះឆ្នោតបាទតើគាត់យល់ឃើញការបោះឆ្នោតនៅថ្ងៃនេះមានស្ថានភាពបែបណាដែរបាទចំពោះនៃការប្រព្រឹត្តនៃដំណើរការបោះឆ្នោតបាទជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7បាទនៅឆ្នាំ2023ហ្នឹងបាទដោយសារតែគាត់ជាអ្នកសង្កេតការអន្តរជាតិមកចុះផ្ទាល់ពិនិត្យមើលថាទូទៅហ្នឹងតើអ្វីខ្លះជាភាពល្អប្រសើរក៏ដូចជានៅតាមទូទាំងប្រទេសគឺថាបោះឆ្នោតបាទតាំងប្រជាពលរដ្ឋបាទតាំងព្រឹករហូតដល់ល្ងាចនេះតើលោកគិតថាអាចមានអំពើហិង្សាឬក៏ការប្រព្រឹត្តទៅគូស្លឹកឆ្នោតចោលឬក៏យ៉ាងណាដែរបាទសូមលោកមហាម៉ាត់បាទសូមបាទអរគុណចំពោះសំណួររបស់ខ្ញុំយល់ស្បលោកគឺសួរអំពីតើមានដំណើរការការបោះឆ្នោតដែលបានឃើញនៅថ្ងៃនេះតើមានបញ្ហាដែរទេដូច្នេះហើយដល់គ្រប់ស្ថាប័នតែមិនមានឃើញក៏អំពើហិង្សាណាទេគឺថាគ្មានអំពើហិង្សាហើយក៏គ្មានអ្នកណាមួយដែលព្យាយាមរំខានឬដល់ការបោះឆ្នោតឬក៏ស្ថាប័នបោះឆ្នោតគឺថាដោយស្មោះនេះជាការឃើញជាក់ស្ដែងចឹងមែនហើយយើងចង់បង្ហាញបញ្ជាក់ទៀតថាយើងបានឃើញហើយយើងក៏មិនឃើញការរំខានឬក៏ការឆាឆៅណាមួយទុកបីទៅទឹកមុខអ្នកមកបោះឆ្នោតក៏អញ្ចឹងដែរយើងឃើញគឺថាគ្មានមន្ទិលហើយយើងអត់មានឃើញការភ័យការខ្លាចរបស់ប្រជាប្រដ្ឋណាមួយឬក៏ឃើញគឺទៅបង្ហាញពីសម្ពាធទៅទឹកមុខក៏មិនឃើញមានយើងតែដំណើរការបានល្អហើយដល់បានរលូននៅគ្រប់ស្ថានីយ៍ដែលយើងបានទៅមើលគឺឃើញអញ្ចឹងមែននៅគ្រប់ស្ថានីយ៍បាទសូមអរគុណ
Thank you for the អរ question. គុណណាស់ចំពោះសំណួរអាយដាមនិងវាគ្មិនបាទ First of all, ជាបឋម before I answer មុននឹងខ្ញុំ question, ឆ្លើយសំណួរទៅលោកស្រីជាការពិតទៅ first thing that ចំណុច we have មួយ to bear in ដែល mind, យើងត្រូវចាំថា voting ការបោះឆ្នោត is not ការបោះឆ្នោត exercising your គឺ right, មិនមែនតែការអនុវត្តសិទ្ធិរបស់ខ្លួនបើជ្រើសរើសតំណាងរបស់ខ្លួននៅក្នុងសភានោះទេ your leaders. ឬក៏មេដឹកនាំនោះទេក៏ប៉ុន្តែវាក៏ជាផ្នែកមួយ Value system. នៃតម្លៃជាប្រព័ន្ធតែម្ដងក្នុងការអនុវត្តសិទ្ធិក្នុងការអនុវត្តសិទ្ធិអំណាចរបស់ខ្លួនដែលជាពលរដ្ឋ People of Cambodia មានន័យថាជនកម្ពុជាគួរ exercise the អនុវត្ត to សិទ្ធិនិងអំណាចរបស់ខ្លួនដើម្បីលើកកម្ពស់នៅតម្លៃ value voice តម្លៃនិងសម្លេងរបស់ខ្លួនឲ្យបានគេឮឲ្យបានគេដឹងសួរតើគេចូលរួមយ៉ាងសកម្មប៉ុណ្ណានៅក្នុងការ with the government, with នឹងការជួបរដ្ឋបាលនឹងតំណាងដែលគេរើសនៅគេជាតំណាងរបស់គេក្នុងពេលបោះឆ្នោតនេះឯងនេះមិនសំខាន់នៅទី yes, we 2 have ពិតមែនហើយយើងបានសង្កេតឃើញថា very smooth គឺដំណើររលូនដំណើរការទៅរលូនគឺថានឹងបោះឆ្នោតទាំងមូល process. ហើយយើងឃើញណាដំណើរការដ៏ល្អពិតណាស់យើងគិតថាមានចំណុចដែលគួរកែលម្អពិតមែនហើយតែមាននៅទី In our opinion, 1តាមគំនិតរបស់យើងខ្ញុំផ្ទាល់ before that, I want គឺថាមុននេះខ្ញុំចង់ give you the ចង់ផ្ដល់ how គឺថាតើអ្វីដែលយើងគួរកាត់សរសើរចំពោះជនកម្ពុជាយ៉ាងណាគឺថាមុនពេលគឺថាមក7ព្រឹកមុនមក7ព្រឹកយើងឃើញថាប្រជាជនរបស់ខ្ញុំមកដល់ហើយខ្ញុំមកដល់ស្ថានភាពរបស់ខ្ញុំបាត់តែមុនមក7ព្រឹកម្លេះហើយតម្រង់ជួរតែម្ដងតម្រង់ជួរដើម្បីបោះឆ្នោតនឹងកាន់ដើម្បីបោះឆ្នោតដូច្នេះហើយនេះគឺជាសញ្ញាមួយថាប្រជាជនកម្ពុជា also very គឺកម្ពុជាគឺថាចូលរួមយ៉ាងសកម្មណាក្នុងការ aware ហើយគឺពួកគេបានដឹងគេបានយល់អំពីការអនុវត្តសិទ្ធិរបស់ខ្លួន citizens ក្នុងនាមជាពលរដ្ឋរបស់ប្រជាជនកម្ពុជា ចំពោះចំណុចនៃការលម្អទី1ខ្ញុំមិនដឹងប៉ុន្តែខ្ញុំយល់ឡើងអ្វីដែលលោកអាស៊ីហ្វហើយនិងលោកសាហ៊ីតបានលើកឡើងមិញគឺថាគ្រប់ប្រទេសមួយគឺថាគេមានច្បាប់វិធីរបស់ខ្លួនរៀងៗខ្លួនពិតមែនហើយយើងពិតជាបានដឹងហើយថាយើងឃើញថាមានគោលការណ៍មួយចំនួនដែលអាចត្រូវកែលម្អអំពីតម្លាភាពនៃដំណើរការទី1ឧទាហរណ៍ប្រទេសមួយចំនួនដែលមានការបោះឆ្នោតគេមានប្រភេទនៃប្រអប់សម្រាប់ឆ្នោតគឺបង្ហាញពីតម្លាភាពអំពីប្រអប់បោះឆ្នោតក៏ប៉ុន្តែប្រកាសណាចំពោះនេះដែលដំណើរការកម្ពុជានេះគឺថាមានសុវត្ថិភាពល្អណាស់ដំណើរការទាំងស្តង់ដារ operation ទៅ SOP ហ្នឹងគឺគ្រប់ទៅតាមដោយមើងម៉ាត់ដោយទាំងមន្ត្រីក៏ដូចជាគណៈកម្មាធិការជាតិនេះគឺទី1ដែលយើងបានឃើញនៅទី2យើងឃើញថាមានរូបភាពនេះរូបភាពវាតែសំខាន់ណាស់គឺថាអ្នកបោះឆ្នោតដែលមានសិទ្ធិតាមច្បាប់ទៅបោះឆ្នោតនោះគឺបានទទួលព័ត៌មានគ្រប់គ្រាន់ទាំងរូបភាពបើតែប្រទេសខ្លះប្រទេសចំនួនគឺថាมันអាចបានទទួលអញ្ចឹងទេมันមានរូបភាពឬក៏មាន SOP អញ្ចឹងទេនេះល្អណាស់ព្រោះយើងខ្ញុំនិយាយថាល្អនេះគឺព្រោះថានេះគឺចំណុចមួយក្នុងចំណោមមួយដែលយើងឃើញថាដែលប្រទេសកម្ពុជាអាចជិះណាស់ជិះលោកគេថាភាពដែលមិនសុខបាត់ឬក៏ថាអ្នកដែលគេថាមិនមានសិទ្ធិដែលមកចូលស្ថានីយបោះឆ្នោតនិងបោះឆ្នោតទេគឺថាมันមានហើយបោះពីរដងក៏គ្មានដែរគឺថាដែលគេមិនមានសិទ្ធិនឹងធ្វើអញ្ចឹងទេទី3ខ្ញុំគិតថាដោយឃើញវត្តមាននៃអ្នកសង្កេតការណ៍ទាំងជាតិនិងអន្តរជាតិដែលបានចូលរួមហើយពិសេសគឺអន្តរជាតិគឺបានឃើញកើននិងឃើញការបង្កើនឃើញថាមានការយល់ជាច្រើនទាំងមន្ត្រីទាំងគណៈកម្មាធិការជាតិមន្ត្រីគណៈកម្មាជាតិគឺថាអនុវត្តទៅតាម SOP របស់ខ្លួនគឺគ្រប់ទៅតាម SOP និងដំណើរការនៃការបោះឆ្នោត
ដូច្នេះខ្ញុំគិតថា ជាល្អសំខាន់ដែលខ្ញុំបានឃើញនឹងចែកម្លេចជូនលោកលោកស្រីហ្នឹងអញ្ចឹងតើអ្នកសង្កេតការណ៍សក្ការីអ្នកមានអ្វីបន្ថែមសូមជឿបាទខ្ញុំចង់បន្ថែមមួយទៀតខ្ញុំបន្ថែមមួយទៀតយើងមកពីវិស័យអង្គការ NGO អង្គការសង្គមស៊ីវិលអញ្ចឹងហើយក្នុងនាមជាលទ្ធផលនេះខ្ញុំឃើញថាប្រទេសកម្ពុជាក្នុងកាត់ដំណើរបោះឆ្នោតនេះឯងក្នុងដំណើរការនេះដោយថាដំណើរការប្រកបដោយប្រជាធិបតេយ្យហើយឃើញថាមានទាំង NGO ទាំងយុវជនទាំងគេថាអង្គការយុវជនជាច្រើនបានមកចូលរួមគេបានចូលរួមយ៉ាងសកម្មមានការជឿជាក់ហើយដោយឃើញថាសេរីនឹងការចូលរួមដោយសេរីក្នុងដំណើរការជាពិសេសនៅក្នុងគេថាដំណើរការនៃការបោះឆ្នោតពិសេសថ្ងៃបោះឆ្នោតតែម្ដងថ្ងៃបោះឆ្នោតគឺថាយើងឃើញថាគឺថាគ្រប់បន្ទប់គឺថាបើកចំហហើយខ្ញុំឃើញថាយុវជនគេថាយុទ្ធ NGO គេថាអង្គការយុវជននេះគឺថាបានចូលរួមក្នុងដំណើរការនេះហើយធ្វើការសង្កេតការខ្ញុំគិតថានេះគឺជាចំណុចមួយដ៏ល្អដែលកម្ពុជានៅថាអភិបាលដែលបានគេថាធ្វើឲ្យយុវជនគេថាចូលរួមក្នុងដំណើរការនេះហើយយើងឃើញថាមានចលនាយុវជនដ៏រឹងមាំនៅកម្ពុជាហើយយើងបានដឹងមិនឃើញក៏ប៉ុន្តែខ្ញុំជឿថាយើងលើកកម្ពស់ដំណើរការនេះឲ្យបានល្អកាន់តែប្រសើរទៅទៀតបាទសូមអរគុណអរគុណណាស់មកចំពោះសំណួរចំពោះខ្ញុំមកដល់ប្រទេសកម្ពុជាគឺថាបានកម្ពុជាច្រើនដងហើយខ្ញុំបានឃើញប្រទេសកម្ពុជាប្រទេសមួយដែលល្អហើយរដ្ឋាភិបាលរបស់កម្ពុជាគឺមានកិច្ចសហការល្អហើយប្រជាជនខ្លះដែលគេមិនបានមកពីមុនគេមិនដែលឃើញគេអាចគេមិនបានដឹងចំពោះខ្ញុំហើយនឹងគឺថាមានកិច្ចសហការល្អណាស់ខ្ញុំឃើញអញ្ចឹងគឺថាមានការរីកចម្រើនរៀងរាល់ឆ្នាំណាចំពោះខ្ញុំបាត់ខ្ញុំមិនឃើញប៉ុន្តែមិនតែមកបានមិនដឹងមិនបានឃើញអាចគេថាផ្សេងអញ្ចឹងហើយយើងឃើញថាមានការរីកចម្រើនច្រើននៅកម្ពុជាយើងឃើញមានការចូលរួមជាច្រើនពីយុវជនកម្ពុជាពីកម្ពុជាអញ្ចឹងយើងឃើញថាមានកិច្ចសហការល្អមានដំណើរការល្អដូច្នេះខ្ញុំមិនគិតថាប្រទេសកម្ពុជាបច្ចុប្បន្ននេះនិងប្រជាជនកម្ពុជាបច្ចុប្បន្ននេះខ្ញុំជឿថាគាត់ល្អព្រោះអីគឺថាគេបានជោគជ័យជាច្រើនណាគេបានជោគជ័យជាច្រើនក្រោមការដឹកនាំរដ្ឋាភិបាលបច្ចុប្បន្ននេះឯងដូច្នេះនៅពេលដែលក្នុងនាមជាអ្នកសង្កេតការណ៍អន្តរជាតិយើងបានឃើញថារាល់គោលការណ៍ SOP គឺថាល្អណាស់ហើយប្រជាអ្នកមន្ត្រីគេបានយល់បានដឹងអំពី SOP ជាពិសេសគឺមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត NEC ហ្នឹងកោជបហ្នឹងគឺថាគេគ្រប់នឹងអនុលោមទៅតាមច្បាប់និងវិធាននានាដែលបានចែងហើយយើងអាចឃើញដោយផ្ទាល់ហើយក៏បានឃើញប្រជាពលរដ្ឋកម្ពុជាគឺទៅកាន់គឺថាស្ថិតបិទតាំងម៉ោង 6 កន្លះព្រឹកតាំងម៉ោង 1 កន្លះហើយគឺថាយើងបានត្រៀមជាសាច់តែម្ដងនេះបង្ហាញថាប្រជាជននៅកម្ពុជាគឺថាបានចូលរួមយ៉ាងសកម្មនៅក្នុងការនេះតាមរយៈនៃការកថាការអនុវត្តសិទ្ធិក្នុងការបោះឆ្នោតខ្លួនហ្នឹងអំពីកិច្ចសហប្រតិបត្តិការជាមួយនឹងគណៈកម្មការជាតិរៀបចំបោះឆ្នោតថាកោជបឬ NEC ហ្នឹងអ្នកស្ម័គ្រចិត្តគឺថាល្អអ្នកស្ម័គ្រចិត្តដែលគេមកជុំសង្កេតការគេឃើញប្រជាជនដែលជើលមកគេទៅពេលភ្លៀងគេថាគេមានឆាត់ទទួលទៅឆាត់ទៅទៀតណាទទួលឆាត់អ្នកខ្លះទៀតគេមកកាន់ស្ត្រីបោះឆ្នោតដូច្នេះហើយយើងឃើញថាដំណើរការល្អហើយសង្ឃឹមថាយើងអាចជឿថារក្សាបានល្អវិធានដូចដល់ឆ្នាំ5ឆ្នាំខាងមុខទៀតយើងឃើញដំណើរការល្អហើយមានការជ្រុំល្អ
នឹងការអនុវត្តនៅនៃកាប់នោះល្អសូមអរគុណអរគុណអាដាម Yeah, I think it was a very straightforward question. នេះខ្ញុំគិតថាសំណួរត្រង់សួរត្រង់នេះអ្វីដែលយើងចាប់អារម្មណ៍ណាមិនពេលមកដល់គឺថាការចាត់របស់ខ្ញុំនឹងអ្វីដែលគេចាប់អារម្មណ៍បន្តិចខ្ញុំគិតថានេះគឺជាសំណួរល្អសំណួរត្រង់បាទមុននឹងខ្ញុំមកដល់ទីនេះមុនមកខ្ញុំអានព័ត៌មានជាច្រើនដែរមុនមកដល់ប្រទេសកម្ពុជានេះខ្ញុំអានព័ត៌មានអានទស្សនៈអំពីទស្សនៈរបស់ប្រជាជននៅក្នុងស្រុកអំពីតំសៃអញ្ចឹងយើងឃើញថាមានគេថាអារម្មណ៍ចម្រុះវាគឺចម្រុះដំបូងនោះគឺថាច្បុកច្បល់គឺថាពេលដែលមុនពេលមកដល់ប្រទេសកម្ពុជាខ្ញុំបានគិតថាវាអាចប្រហែលអីដំណើរការមិនមានគឺថាមិនមានសុវត្ថិភាពទេមិនមានសន្តិភាពគឺគំនូផ្សេងនឹងព័ត៌មានអន្តរជាតិហើយនឹងកាសែតក្នុងស្រុកទៅភាសាអង់គ្លេសវិញខ្ញុំឃើញមានការព្រួយបារម្ភថាអត់មានសន្តិភាពទេមើលទៅក៏ប៉ុន្តែពេលមកដល់ជាក់ស្ដែងគឺថាចាប់ឆ្ងល់ណាស់គឺថាខ្ញុំមានការចាប់ល់ណាស់គឺថាដំណើរការដោយសុវត្ថិភាពដោយសន្តិភាពហើយគឺថាតាមឃើញយើងបានឃើញជាក់ស្ដែងទៅគឺថាយើងមិនឃើញមានអំពើហិង្សាណាបង្កើតឡើងឬមួយក៏បុគ្គលណាមួយជនណាមួយដែលបង្កជាបញ្ហានេះជាការពិតដែលខ្ញុំបានឃើញដូចថាប៉ុន្តែសារព័ត៌មានប៉ុន្មានខ្ញុំមានការបារម្ភមុនមកដល់ប៉ុន្តែពេលនោះគឺអត់មានឃើញអ្នកគេចាប់អីទាំងអស់ឬក៏ណាគេថាបំពេញទៅលើប្រអប់ក៏មិនមានខ្ញុំនិយាយដែរគឺថានេះហើយគឺថាគេតែងតែមានការក្នុងគេហៅថាការបោះឆ្នោតគឺថានៅស្ថាននេះបោះឆ្នោតគឺមិនមានអ្នកប្រឆាំងគឺថានៅទៅហើយគេគ្រប់ច្បាប់នេះគឺថាមកគេបាត់រូបរាប់ល្អមិនមានអ្នកគេទៅប្រឆាំងទៅរំកល់ក៏លំបាកនៅកន្លែងបោះឆ្នោតនេះគឺថាដំណើរការរលូនយើងបានឃើញយើងបានដឹងនេះគឺជាការសម្ដែងដែលខ្ញុំមកឃើញផ្ទាល់គឺថាខុសពីព័ត៌មានដែលខ្ញុំបានលើកខាងក្រៅបាទខ្ញុំមានការចាប់អារម្មណ៍ខ្លាំងពេលមកដល់គឺថាខុសពីព័ត៌មានខាងក្រៅខ្ញុំចាប់ដើមសំណួរចុងក្រោយមុនឆ្លើយចុងក្រោយមុនតាមសម្ដីនិងប្រសិទ្ធរបស់លោកដែលជាសំណួរហ្នឹងដែលខ្ញុំអាចនិយាយថាតាមការគិតយើងទាំងអស់គ្នាគឺបានដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺថាប្រទេសណាក៏ដោយទោះបីជាគឺថាតម្លៃនៃប្រជាធិបតេយ្យទាំងផ្នែកខាងសេដ្ឋកិច្ចក៏ដោយទាំងសិលធម៌ទៅការទៅធ្វើការកែលម្អជាតបតែងតែមានចន្លោះហោទៅកែលម្អជាមិនរួចហើយដូច្នេះហើយដូចខ្ញុំជែកខាងដើមអញ្ចឹងគឺថាយុវជនកម្ពុជាគឺថាសកម្មណាស់ដែលបានចូលរួមដែលខ្ញុំឃើញអញ្ចឹងហើយប៉ុន្តែមានចំណុចទៅកែលម្អតែស្មោះរួមតែណែនាំទៅណែនាំឲ្យគេថាដោយសេរីដើម្បីឲ្យមានលក្ខណៈគេថាបរិយាបន្នក្នុងឲ្យប្រទេសកាន់តែមានភាពចម្រើនជាងពួកគេជាអ្នកដឹកនាំក្នុងពេលអនាគតនៃប្រទេសនេះហើយពួកគេនឹងគឺជាអ្នកដែលនឹងដឹកនាំប្រទេសនេះឯក្នុងពេលអនាគតនេះគឺជាមេដែលខ្ញុំចង់បញ្ជាក់ហើយបញ្ជាក់ទៀតគឺថាដូច្នេះហើយយុទ្ធ NGO គឺថាវេទិកាអង្គការយុវជននេះឯងគឺថាគួរលើកគឺថាឲ្យមានការយល់ច្រើនវិធីទី2ខ្ញុំគិតថាតាមការយល់ដឹងនិងការមើលឃើញរបស់ខ្ញុំពីប្រទេសកម្ពុជារដ្ឋាភិបាលកម្ពុជានិងគោលនយោបាយរដ្ឋាភិបាលកម្ពុជាចំពោះគេថាការអភិវឌ្ឍសេដ្ឋកិច្ចគឺសំខាន់ណាស់ហើយយើងគឺមានប្រកបដោយការថាគោលនយោបាយបរិយាបន្នដែលមានថាបរិយាបន្នមានថាគឺថាកំពុងតែដំណើរការបានន័យថាខ្ញុំយល់អំពីគោលនយោបាយរដ្ឋាភិបាលកម្ពុជាថាកែលម្អអំពីជីវភាពរបស់ប្រជាជនកម្ពុជាដោយគេថាតាមរយៈការគេថាគោលនយោបាយគេថាប្រកបដោយបរិយាបន្នខ្ញុំនិយាយពាក្យថាបរិយាបន្នមានថាបើកឱកាសដល់ប្រទេសកម្ពុជាទាំងនយោបាយទាំងសេដ្ឋកិច្ចទាំងសង្គមបានលើកចិត្តប្រជាជនមានការចូលរួមបានចូលរួមនៅក្នុងយកឱកាសនៅដែលរដ្ឋាភិបាលផ្ដល់វេទិកាដល់ពួកគេអញ្ចឹងខ្ញុំលើកទឹកចិត្តប្រជាជនកម្ពុជាទាំងអស់ប្រជាជនកម្ពុជាគឺខ្ញុំសូមលើកទឹកចិត្តឲ្យបានចូលរួមកាន់តែសកម្មថែមទៀតហើយគឺថាបានលើកទឹកចិត្តហើយគឺថាក៏មានចំណុចដែលត្រូវគឺថាដែលត្រូវរំលោភគឺថាខ្ញុំលើកទឹកចិត្តមានការចូលរួមច្រើនថែមទៀតដើម្បីការអភិវឌ្ឍប្រទេសកម្ពុជាបាទសូមអរគុណខ្ញុំសូមបន្ថែមដូចពីប្រកាសមិញអញ្ចឹងខ្ញុំគិតថាបើប្រទេសរបស់យើងទាំងអស់អាចធ្វើដូចកម្ពុជាអញ្ចឹងគឺថាយើងទៅស្ថាប័នឆ្នោតយើងឃើញថា
គឺថាយើងបានទៅ5-6ស្ថានីយ៍បោះឆ្នោតយើងឃើញថាទៅលឹមឡើងគឺគេមនុស្សតម្រង់ជួរទៅហើយក៏ប៉ុន្តែយើងមកក្នុងអ្នកសង្កេតការណ៍នោះគឺថាអ្នកសង្កេតការណ៍អន្តរជាតិគឺថាច្រើនជាងអ្នកបោះឆ្នោតទៅទៀតអញ្ចឹងហើយគឺថាយើងឆ្លល់ថាអ្នកសង្កេតថាតើបើកចំហរបៀបនៃការដំណើរថាបើកចំហមែនទែនក្នុងការប្រព្រឹត្តទៅនេះហើយយើងបានឃើញទៀតឃើញថាគឺថាយើងមើលច្បាប់នោះទៅទៀតច្បាប់គឺថាកំណត់អំពីអ្នកសង្កេតការនៅតាមស្ថានីយ៍មួយអញ្ចឹងមន្ត្រីគេអនុញ្ញាតប៉ុន្តែគេអនុញ្ញាតឲ្យអ្នកសង្កេតការគឺថាដើម្បីបង្ហាញអំពីឆន្ទៈរបស់រូបអ្នកសង្កេតការឲ្យចូលអាចសួរសំណួរក៏បានសំណួរក៏បានអ្វីដែលអ្នកសង្កេតការចង់សួរពិសេសនៅពេលបើកចំហប្រអប់ឆ្នោតឲ្យគេមើលហើយនៅពេលដែលគេដាក់កណ្ដាស់សន្លឹកឆ្នោតនៅពេលដែលគេហែកសន្លឹកឆ្នោតអូខេអញ្ចឹងអ្នកសង្កេតការគឺថាបានឃើញយ៉ាងជាក់ស្ដែងដោយស្វែងរកអំពីលក្ខណៈការសញ្ញាសន្តិសុខជាដើមចំនួនសន្លឹកឆ្នោតរបៀបព្រីនយ៉ាងដូចម្ដេចបោះពុះពីរបៀបសន្លឹកឆ្នោតនឹងឯងតើវាមានលក្ខណៈស្បិចយ៉ាងណាវាមិនមានពណ៌មានតែប៉ុន្តែសំណួរហ្នឹងឲ្យដំណើរការគឺថាប្រាប់ដោយថ្មត្រង់ជាមួយចំហគឺថាវាមានច្បាប់មានអ្នកសង្កេតការប៉ុន្តែបានឃើញថាមន្ត្រីគឺថាមានឆន្ទៈក្នុងការបើកឆ្លើយដោយចំហជូនគឺថាយើងសប្បាយចិត្តបង្ហាញអំពីលក្ខណៈតម្លាភាពណានេះគឺជាអ្វីដែលខ្ញុំអាចទៅផ្ទះវិញខ្ញុំយកទៅសុកជុំវិញបានការសង្កេតនេះមួយដែលខ្ញុំឃើញថាដែលយើងគឺថាយើងមិនមានការតឹងរឹងឬរដ្ឋបတ်អីទេគឺថាមន្ត្រីហ្នឹងដែលគេមានបើកចំហហើយយើងក៏មិនឃើញមានការរំខានណាមួយដែរគឺថាគេអនុញ្ញាតអ្នកសង្កេតការនោះតំណដើម្បីដោយសង្កេតនោះមើលគឺថាអ្វីដែលគេអ្នកសង្កេតការចង់គឺថាគេប្រាប់គេមិនលាក់នេះគឺជាអ្វីដែលខ្ញុំជាបរិស័ទជំរាបទៅផ្ទះវិញទៅសង្វិញដែលបានឃើញហ្នឹងហើយការរៀនជឿថាគាត់ឯកចិត្តខ្ញុំដែរខ្ញុំគិតថានៅពេលបើកពលឹមឡើងពេលបើកនៅក្នុងគឺថាពេលចាប់ដើមរាប់ការអនុវត្តល្អនៅក្នុងដំណើរការនៃការបោះឆ្នោតនេះតាមយើងសង្កេតគឺថាទូទាំងដំណើរការទាំងមូលតែម្ដងតែពីបោះឆ្នោតនិយាយពីការ the best practice ការបន្តល្អប្រសើរនេះបានន័យថាមិនមានអ្វីមួយគឺថាមិនមានអ្វីមួយថា nothing restricted គឺថាមិនមានអ្វីដែលហាមគាត់រារាំងដល់អ្នកសង្កេតការនោះដើម្បីឲ្យគាត់សួរឲ្យគាត់ពិនិត្យមើលណាគឺថាមិនមានប៉ុន្តែប្រទេសខ្លះមិនមែនលើកទីរបស់ខ្ញុំទេខ្ញុំបានទៅប្រទេសជាច្រើនដែរតែបានពិនិត្យមើលក៏តែករណីខ្លះគឺថាមានការខាត់មានការរដ្ឋបတ်សម្រាប់អ្នកសង្កេតការតែពេលនេះអត់ឃើញមានអ្វីដែលអ្នកសង្កេតការឆ្ងល់គឺសួរទាំងពីប្រអប់លក្ខណោតទាំងពីសរកឆ្នោតនេះគឺជាអ្វីមួយដែលខ្ញុំគិតថាបទពិសោធន៍នេះគឺជាអ្វីដែលខ្ញុំអាចយកទៅផ្ទះបានអាចយកទៅសុខជាមួយបានបាទនេះគឺជាអ្វីដែលខ្ញុំសង្កេតឃើញផ្ទាល់បាទសូមអរគុណ First of all, ជាបឋម I would like to stress that ខ្ញុំសូមបញ្ជាក់ថាប្រជាធិបតេយ្យគឺជាដំណើរការមួយហើយការបោះឆ្នោត is one គឺជាមួយក្នុងចំណោមការអនុវត្តនៅក្នុងដំណើរការប្រជាធិបតេយ្យមិនសំខាន់បំផុតនោះគឺថាតើយើងលើកកម្ពស់ the very nature យ៉ាងណាអំពីលក្ខណៈអំពីយុត្តិធម៌អំពីសមធម៌អំពីសមធម៌អំពីសមភាពនិងដើម្បីដំណើរចម្រើនជឿនលឿនរបស់ប្រជាជនទាំងមូលនៅក្នុងប្រទេសរបស់អ្នកដូច្នេះហើយ number 1 ចំណុចទី1 Cambodia ប្រទេសកម្ពុជាមាន successfully គឺថា conducted អនុវត្តដោយជោគជ័យនៅដំណើរការនៃការបោះឆ្នោតរបស់ខ្លួនថ្ងៃហ្នឹង and the number of ហើយចំនួនអ្នកទៅបោះឆ្នោតទៀតណាចំនួនអ្នកបោះឆ្នោត turn out I have been ដែលខ្ញុំបានដឹងថាមានរហូតទៅដល់ចំនួន 85% នោះគឺថាខ្ពស់ណាស់គឺថាខ្ពស់ណាស់ចំនួននេះវា 85% ខ្ពស់ណាស់ដែលទៅបោះឆ្នោតនៅទី2ដំណើរការទាំងមូលដែលយើងបានឮបានដឹង how does all political parties has គណៈបកនយោបាយទាំងអស់គឺបានផ្ដល់នៅពេលវេលាដល់នៅឱកាសដើម្បីធ្វើយុទ្ធនាការរបស់ខ្លួនទោះបីទៅតាមគឺថាទូរទស្សន៍នៅបណ្ដាញទូរទស្សន៍មានគណៈកម្មាធិការជាតិគឺថាផ្ដល់ឱកាសស្មើគ្នាគឺថាដល់គ្រប់គណៈបកនយោបាយទាំងអស់ដើម្បីធ្វើយុទ្ធនាការ
នៅតាមបណ្ដាញហើយមានកថាវេទិកាដើម្បីជជែកតើគណៈបកនយោបាយនីមួយៗនោះនិងបេក្ខភាពនៃគណៈបកនយោបាយនោះអាចផ្ដល់ តែផ្ដល់សេវាយ៉ាងណានិងការថាការលើករបៀបរយៈនយោបាយរបស់ខ្លួននោះដើម្បីផ្សព្វផ្សាយគឺថាចំពោះពលរដ្ឋនេះគឺជាប្រភេទនៃការអនុវត្តល្អដែលគេថា good practice នៅក្នុងប្រទេសប្រជាធិបតេយ្យទី3យើងអាចឃើញទៀតថាក្តីរំពឹងឬការរំពឹងអំពីសន្តិសុខទាំងកម្លាំងនគរបាលនិងកម្លាំងគាត់គេថាបានធ្វើការដ៏ល្អរបស់គេកងកម្លាំងអាវុធគឺធ្វើការល្អរបស់គេដើម្បីធានាឲ្យប្រកាសថាដំណើរការទាំងមូលនៃការទាំងកន្លែងបោះការបោះឆ្នោតទាំងការយុទ្ធនាការជ្រើសរើសនោះគឺដំណើរការដោយរលូនហើយយើងក៏អាចឃើញទៀតថានៅក្នុងអំឡុងពេលនៃការសង្កេតនៅពេលរសៀលនេះយើងថ្មីនេះយើងឃើញតែភ្លៀងមានភ្លៀងហើយប្រជាជននៅតែមកទៅបោះឆ្នោតនៅតែកាន់ស្ថិតបោះឆ្នោតគឺថាទៅបោះឆ្នោតដើម្បីអនុវត្តសិទ្ធិរបស់ខ្លួនហើយជាការពិតណាស់នេះគឺជាផ្នែកមួយនៃការទទួលខុសត្រូវរបស់គេចំពោះប្រទេសជាតិរបស់គេសូមអរគុណបើសិនជាមានសំណួរតើខ្ញុំសូមបិទបញ្ចប់នៅសំណួរនឹងសន្និសីទរបស់យើងនៅពេលនេះហើយតាំងនាមឲ្យអ្នករៀបចំគណៈកម្មការខ្ញុំសូមអរគុណដល់ជ្រាលជ្រៅអាយដាមវិក្កាមិននិងអ្នកចូលរួមនិងអរគុណអ្នកសារព័ត៌មានជាតិអន្តរជាតិអញ្ចឹងជាជួនជប៉ុនពុទ្ធស្អែកគេមានសន្និសីទមួយទៀតអ្នកសង្កេតការអន្តរជាតិនិងអ្នកសង្កេតការជាតិអញ្ចឹងគឺថាគណៈកម្មការយើងរៀបចំសូមគ្រប់អញ្ជើញលោកស្រីយើងថាសូមជម្រាបថាស្អែកព្រឹកនឹងមកអញ្ជើញទៅហើយអរគុណណាស់អាយដាមវិក្កាមិនហើយអរគុណចំពោះការសង្កេតឃើញការប្រសាសន៍ការសម្ដីវិតម្លៃរបស់អាយដាមនិងអរគុណចំពោះពេលវេលាដែលអាយដាមបានចំណាយពេលមកយើងខ្ញុំអញ្ចឹងតាំងនាមឲ្យគណៈកម្មការរៀបចំគឺថាសូមជូនពលលោកស្រីគឺថាឲ្យមានការស្នាក់នៅដោយសុខភាពនិងដំណើរការដោយសុខភាពហើយរីករាយការសម្ដែងកម្ពុជាបាទ